ឥឡូវគេយកឡានបើកប្រឡូកក្នុងទឹកម្ដងបាទអស់រោតតែកាន់តលេទៅហើយបាទដាក់ទឹកយឹមខូចអ្នកលក់សងត្រឡប់ហ្នឹងចូលមិនសិនណាកធុនតូចពេកបើកទៅទៅរួចហ៎វល់កង់ទៅជាប់កង់អានេះមិនមែនបើកលែលែណាតលាក់ឡើងម៉ាស៊ីននេះមកដល់ថ្មលឿនហ្នឹងនេះញ៉េម៉ល់និយាយទៅវត្តព្រុសអស់ហើយនៅតែថ្មមានវត្តព្រុសហ៎5ហ៎ចូលថ្មដូចនេះចូលថ្មមានថ្លៃដូចគ្រឿងវាហ្នឹងមក2 B ត្រាំចោលឥឡូវត្រាំចោលលិចបោតទៀតហ្នឹងលិចអស់ហើយបោតភ្លើងក្រោយភ្លើងមុខបិទចាំអត់បិទទេបើកធម្មតាបើសិនជាវាឆ្លងទឹកមែនណាដាក់ចូលតាមផ្លិតឆ្លងយកមកដាក់យកផ្លិតអលត់អស់ហ្នឹងយកអម82ដាក់ដល់លត់យកមកតាងៀងទិញគេអានេះ IP 68 5មួយឆ្ងាញ់អញ្ចឹងប្រធមយើងលេងបោលើទឹកវាងាយប៉ះដល់លើបោវាផងអានេះយើងដាក់ត្រាំទឹកបោទឹកបែបនេះយើងលេងដាក់ច្រើនកប់កង់ក៏អត់តន់ដល់មិនសិនផងនេះតាំងមិនដល់ខ្មោនេះបើថាបញ្ហាតែថ្មហើយអានេះកង់វាកង់ខ្ចោលមិនកង់នេះទេបើកង់ប្រភេទពូអាក៏គប់ធម្មតាទឹកចូលមកទឹកហុញខ្លាំងពេកទេសឹកចុះហើយទឹកចូលហ្នឹងទឹកចូលហើយឡានហ្នឹងរៀងធ្ងន់បើទៅរៀងធ្ងន់ស្ពឹកចូលអីបើវាខ្ចោលវាប្រើខ្ចោលមានខ្ចោលណាចូលទៀតមានទឹកណាចូលខ្ចោលទៀតបើចូលទាំងដល់ហ្នឹងមួយធានាបើកភ្លើងបើកអីមកក៏មកគេថានឹងឆ្លងនឹងដើរធម្មតាត្រាំចោលមើវីដេអូហ្នឹងដាក់ត្រាំ5នាទីព្រោះសញ្ញោទៀតនេះមិនកណ្ដាលស្គាល់តាមណាអាហ្នឹងគូលអីចឹងយើងទៅលេងនៅខេត្តឯងលេងភ័យបើត្រាំទឹកធូណត់អីហ៎កប់ឲ្យហ្នឹងដូចពួកខ្វាយខ្វាយអីនេះពួក100ជាបាទនេះណានេះទឹកលេចដល់កៅអីមកនេះតែនិយាយនេះមកទិញ100ជាងនេះ60ជាងជាងលេងបានសំខាន់ថ្មដល់ថ្មអត់ខូចលេងបានធម្មតាមកបែរលុកក្រៅបានមកវាគាត់បានឆៃតម្លៃមកដល់ធម្មតាឯកម្មកាមេរ៉ាបងតិចយកអីខ្លួនចុកជើងចាំមកលឹកមកចុកជើងនៅដល់បាតលើងដល់ធម្មតាយកទៅជូតកណាត់ឲ្យចាំកឹបពួកហ្នឹងបិទកាយអាហ្នឹងបន្តបិទអីគ្រប់ឈុំជ្រោយមានស្ទប់មានអីមកស្អាតបាយខ្ញុំបាក់ដាក់ទឹកទឹកឲ្យពូដល់ធម្មតាបលិញយើងលេងស្ពិតខាងហើយឆាប់ខូចចលែហើយបងអឺយើងមើលតាមផ្លូវដែរលេងផ្លូវណាគួរលេងធ្នោមលេងធ្នោមកុំសូវឡើងទួលកុំសូវដឹកធ្ងន់ច្រើនពេកមិនទៅស៊ីខូចអានេះវាអាដៃកែងកែងអានោះវាតន់អាប់ក្រេតអញ្ចឹងវាអត់សូវធូតវានៅជក់ឡើយអានោះជក់វាស្អីជួនទាំងទួលទាំងអីទាំងដៃអត់ទេដៃតែទួលក្រុមសាក់ស៊ីក្រុមអានោះកែងដៃ
ធម្មតាឡានអត់មានវត្តព្រោះកម្រិតខ្ពស់តែប៉ុណ្ណេះឆ្លងបានអានេះមើលចិត្តធំណាស់ពេលនៅឆ្ងាយទួញនេះចិត្តធំណាស់ scale វាមួយលើ12ធំហីក្បែរ scale មួយលើ10 copy scaleអូបើភ្លៀងបើបែកផ្សែងហើយបើមិនភ្លៀងលេងសบายដែរអត់ហងនេះទឹកនឹងលិចដល់ម៉ាស៊ីនទឹកជ្រាបឡើងដល់ម៉ាស៊ីនលើក៏អីលើដែរអឺឡើងបានខ្លាំងដែរហ្នឹងសាក់ឡើងមកឡើងផុតដែរហ៎សាក់ឡើងឡើងផុតដែរឡើងរួចទេអូយយ៉ាស្មោវាស្មោវាជាប់ហ្នឹងស្មោវាងាយខូចស្អីគេស្មោវាបោវាស្មោអត់អីអត់ងាយបើចូលតាំង7ឆាប់ខូចអត់តែចូលបើពួកអមមិនបាច់ទៅពីទៅចូលតលិចពេកស្មោនឹងវាខូចតែស្មោនឹងយកតែបើនេះងាយខូចតែព្រោះស្មោមានអីគាត់ព្រុសហ្នឹងវាយកដៃធម្មតាធម្មតាមកចូល7 8ចូល4លឿនបាទចូលទីតែភ្លេងអត់ទេច្រេះចាប់ខំជាប់រឹងនឹងដល់5នាទីហើយលោអែមនេះឃើញបោះប៉ុណ្ណានេះបោះដល់នឹងបងបោះវាដល់នឹងអែមសញ្ញោញោដើរធម្មតាអែមព្រឿងមកកប់តែតបតលចឹងបានដឹងថាអត់មានសម្ដែងស្អីកាត់តយទេថ្ងៃចាំចូលខមមិនក្នុងវីដេអូទីកាត់ខ្លួនឯងខមមិនមិនខមមិនទៅខ្លួននាទីនេះមួយខ្លួនឯង6នាទីក្នុងទឹកហើយ6នាទីប៉ុណ្ណឹងវិញខ្ញុំវាមដល់ទៀតដល់នៅតែប៉ុណ្្នឹងអានេះតិចមិនសិនល្អក្តៅទេលះក្តៅមកតើមានតែក្តៅមកតើក្នុងទឹកហើយវាលេងក្រៅក្តៅវាក៏មិនសូវក្តៅទេវាមិនសូវព្រើកន្លងប៉ុលនីតិចាំដំទីយំបិទអត់ទន់ទួយវាមកធំធំបានបាទនេះកាប់នោះដែរនោះវិញមិនអែននៅតែលេងមួយត្រីហ្នឹងតែលេងអីឆ្កែវាទៅមួយទឹកក្នុងនឹងល្អនេះ MN99S2 អែនលេងលើទឹកចូលទឹកមកឆ្ងាញ់គេលេងបលលើត្រែលថែលើទឹកឯណាយើងបើដាក់ចូលទឹកហ្មងអាហ្នឹងវត្តព្រុសអីចង់ដឹងវត្តព្រុសមិនវត្តព្រុសទម្លាក់ចូលទឹកហ្មងតែវាមិនបាក់អាថ្មអូខូចតែថ្មដែរបើថ្មអត់ខូចតែអើអូខេពីតាទឹកផ្ទះខ្ញុំលើដាក់ដំដំនេះតាមស្រាដែរតែលេងហាហ្នឹងដែរឡានយើងអាចដែរបងមិនដឹងឯងអូអាហ្នឹងអូទៀតខ្ញុំធន់បានអូមិនដឹងគុំអីរោបមិនសិនអស់វាមិនសិនលេងជាប់
អាប់អាប់ឡើងដៃអាប់ឡើងដៃអាចអញគឺតិចតិចហើយនេះអីគេពួកអីគេនេះមួយអាបោះពួកឯង defender តែគាត់ពណ៌នេះគេឲ្យបាំងមួយអានោះមានតែជាពួកគួយទៀតហើយអីគេហ្នឹងតកអយអីគេ98តកអមមិន98ដែរអានោះជំនាន់ទី9ណាពួកស្គាល់តារូបនេះមើលអត់អត់ស្អាតងគួយខលមានគួយទេដូចមិនអញ្ចឹងចាញ់ពួកនេះពួកអញ្ចឹងពួកនេះស្អាត8នាទីចិន9នាទីកង់ស្អិតចង់ស្អិតពួកកង់ខ្យល់ចឹងខំខ្លាំងជាងបាច់ភ័យជ្រាបទឹកឯងអីទៀតនេះក្រាមទឹកប៉ុណ្ណឹងអត់ខូចខ្ញុំបើកថាភ្លៀងបើកលើផុកអីអត់ខ្វល់លាងទឹកធម្មតាដកថ្មចេញទៅស្គួតលេងទៀតឡើងមកបាញ់ទឹកលាងមកនេះបែបនេះបើអមអមខ្លាចខូចជួយមែនការទិញដំបូងអមអិនវាមានអីស្រីស្រីចេញមុនវាមិនតែអមអមបើចង់លាងលាងទឹកអស់ដោះបោតដោះមកតដោះដោះតបោតចេញមកបានទឹកលាងហ្នឹងអើបាទដោះចុះដល់ឡើងខូចអានេះវាដកថ្មទៅបាញ់ទឹកលៀងបាញ់ទឹកលៀងធម្មតាស្ងួតដាក់ថ្មលេងទៀតចិត្តដំតិចណាប៉ះម៉ានតិចប៉ះម៉ានវិញមកអែមនិយាយពីគេគាត់ទិញចិនប្រហល defender វាបាំង2ពណ៌លឿងទៅបងឯងអូអាបងលួចមុនហ្នឹងឯងអត់ដឹងអត់ defender របស់អីលេងលោកមុនលេងនេះសមុទ្រហ្នឹងអូបើលឿងតែគេបោះខ្មៅគេតែបោះបងមានតែមានលោកបោះអូយបើលឿងតែវាខូចអាស្អីគេថ្មិញហ៎មិញគេអត់ថ្មិញខាមកខាមគេខាមទាញអាហ្នឹងហ៎ខាមទាញហ្នឹងទូចជាប់នឹងម៉ូតូអូមានដែរគ្រឿងប្រាពួកហ្នឹងមានអាឡានរបស់ធ្លាប់លក់ស្អីមានគ្រឿងប្រាហ្នឹងតែបើយ៉ាងមានគឺមានធម្មតាម៉ូតូក៏មានបតតែលេក៏មានស្អីក៏មានទៅតែនៅថៃអស់ដល់វាឈៀងអើហើយបងវាខូចមួយខូចតែអាថ្មិញហ្នឹងហើយអត់សួរបងអត់តែខ្ញុំមួយមកដល់ខាងដឹងអត់ដឹងអត់ទេដឹងអត់អីគេពិភពហ៎យ៉ាគេដល់អត់ទីគាត់រហូតអត់ជឿទៅអស់ដល់វាទៅដល់មិនដំតិចបិទបលានចេញពីកធុនមកអូយយកជួយដាក់មិញយកមកទីក៏មិនដល់ដល់វាទេខ្ញុំមានអស់ណាអាថ្មញទូចណាមិញទូចជាប់ជាមួយនឹងដុំបតៈកលេហ្នឹងហើយខ្ញុំមានអត់ចាខ្ញុំខ្វះតែគ្រឿងហ៎អត់ដឹងថាយើងចង់បានអីគេប៉ះស្នងអូដឺអត់អូដឺទេបើគ្រឿងមានស្រាប់ណាអូទេមើលតិចបាក់រឺណាគ្រឿងថ្មញហ្នឹងវាអត់ដល់គ្រឿងថ្មញហ្នឹងបើលោកមួយម៉ែដល់ហ្នឹងអត់ដឹងអាថ្មញមួយទូចឲ្យដៃហ្នឹងមែនហ្នឹងមែនទូចហ្នឹងមានក្នុងមូនេះអាហ្នឹងមានកាញ់កាញ់នេះក្រោយមានកដាលមុំមូលហើយអាកាញ់អាថ្មញវារៀនផ្ចិតចេះហ្នឹងឯងតើអត់ដាមាន15មីរំពងហ៎អត់15មីទេមកបាញ់យកមកមើលក្លុយទិញយកវាហើយទៅលក់ចំណេញយកជីវាមកហើយវាក៏មកបាត់ហើយហ៎មកហើយនៅអូចាំតិចអូខេឥឡូវយកមកដល់ទីតោះស្មានេះបាទបោះចឹងបោះចឹងបាញ់លើចឹងបោះចឹងឡើងរួចអត់ទេដល់ត្រូវមកចឹងឡើងចង់រួចទេនេះទុលនេះហូបទឹកខ្លាំងទឹកបាទអូហោះកង់មកមួយដេកចកោតទៅលាល់កង់
ដល់កងបាត់ហើយសាប់ជាចង្អើទៅបានមែនបើទៀនជាណាយើងបើទៀនជាណាមកកាត់ដីបើជាទៀនយ៉ាងតូចកណ្ងប់វាមានអាលេខមួយទៀតហ្នឹងលេខកម្លាំងតែអត់លឿនទេនោះឡើងស៊ីផុយចោះសាក់ចោះមើលអឺចោះអត់ចោះចោះអត់ត្រូវទៅណោអញ្ចឹងឯងចោះស្រួលមកអាយូប៊ីឡើងតែថ្មីឡើងយឺតយឺតទេទៅទៀតហើយចោះស្រួលចិត្តអស់ទឹកឯងអាឡាតអាឡាតអាយ៉ែមួយអើជាប់ហើយយ៉ាដល់កង់នេះលើអូនៅសក់អឺប្លាក់ទឹកឯនៅល្អិលអែមអែមទឹកឯនៅបើកធម្មតាបើហលឯងរួយកង់ល្អិលហ៎យ៉ាងទីទៅចុកទួលចុកកលុកបុបបុបនឹងមកឆ្វាយទៅ